ុងពេលប្រមូលប្រដាប់ពលខ្មែរគឺមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចំក្រានទឹកទី1រោងរងThank you.
ៅបងកុំកែងទេ